ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះលីកំធងគឺជាប្រធាននាយកប្រតិបត្តិនៃក្រុមហ៊ុន Check in Me ថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសមែនទែនក្នុងការជូនដំណឹងរបស់បងប្អូនទាំងអស់គ្នាឲ្យបានដឹងថារយៈពេល3ខែកន្លងមកនេះក្រុមហ៊ុនរបស់យើងបានធ្វើការ upgrade មុខងារជាច្រើនមានដូចជា scan មុខក្នុងការបើកមើលប្រាក់ខែទី2ការកែតម្រង់មុខងារថ្មីទៅលើ dashboard ទី3 claim management ទី4 HR template និងទី5មានដូចជា e-name card មុខងារទាំងអស់ដែលយើង update ថ្មីមកនេះអតិថិជនទាំងអស់អាចធ្វើការស្នើសុំនិង upgrade បានដោយឥតគិតថ្លៃក្នុងនេះផងដែរខ្ញុំសូមកោតសរសើរនិងសូមអបអរសាទរចំពោះបុគ្គលិកឆ្នើមរបស់យើងនីមួយៗនៅក្នុង department ហើយក៏សូមលើកទឹកចិត្តទៅកាន់បុគ្គលិកដទៃទៀតដែលមិនទាន់បានទទួលពានរង្វាន់ក៏ដូចជាបុគ្គលិកឆ្នើមប្រចាំត្រីមាសហើយខិតខំប្រឹងប្រែងដើម្បីទទួលបានពានរង្វាន់បុគ្គលិកឆ្នើមនៅក្នុងត្រីមាសទី2ជ្រាបក្នុងឱកាសនេះផងដែរខ្ញុំសូមធ្វើការអរគុណទៅកាន់អតិថិជនទាំងអស់ដែលបានជឿជាក់និងគាំទ្រប្រើប្រាស់ Check in Me កន្លងមកខ្ញុំសូមជូនពរឲ្យអតិថិជនទាំងអស់មានសុខភាពល្អសុភមង្គលនិងជោគជ័យគ្រប់ភារកិច្ចជាចុងក្រោយសូមអរគុណ។